អឺកូនខ្ញុំញ៉ាំបាយដំណាប់ស្ចង់ចាតរ៉េនោះកូនឬមកបងកូនទៅប្រាប់បងមិញនេះតែទៅលោកក្បាលទៀតពេលម៉ាក់តងូនអូនណាឃ្លានអីម្ដងម្ដងថាអូនកូកាឃ្លានអីឥឡូវដល់ប៉ាម្ដងខនតែលឺថាប្ដីចង់ញ៉ាំហត់ទៅទិញតរ៉េនភ្លាមដោយសារបាយដំណាប់សង់ខ្យាតរ៉េននឹងស្រួលធ្វើណាស់ខ្ញុំដាក់អង្ករដំណាប់3កំប៉ុងដាក់អំបិល1ស្លាបព្រាហើយលាងកកឲ្យស្អាតលើកមុនខ្ញុំធ្វើបាយដំណាប់សង់ខ្យាម្ដងឲ្យប៉ុន្តែខ្ញុំដាក់ល្មៀតឲ្យបាយយើងលឿងណាថ្ងៃនេះខ្ញុំកិនស្លឹកតោយធ្វើពណ៌បៃតងម្ដងដោយសារតរ៉េនស៊ីមួយលឹកតោយណាអញ្ចឹងខ្ញុំកិនលឹកតោយជាមួយនឹងទឹក500មីលីលីត្រយើងចម្រាញ់យកទៅទឹកទេហើយដាក់លាយជាមួយនឹងខ្ទិះដូង100មីលីលីត្រដាក់ត្រាំ2ម៉ោងត្រាំរៀងយូរដែរមានអារម្មណ៍ថាឃ្លានស្វាយអញ្ចឹងហៅប្តីទៅបេះស្វាយឲ្យញ៉ាំដើមស្វាយហ្នឹងគឺនៅមុខផ្ទះខ្ញុំតែម្ដងយើងឡើងលើបន្ទប់គឺយើងបេះបានហ្មងផ្លែធំធំណាស់បេះនៅឃើញថ្ងៃនេះអត់ទាន់យកទឹកដោះគោឲ្យប្តីញ៉ាំទេអញ្ចឹងគាត់បេះបដាចាក់ទឹកដោះគោឲ្យគាត់ញ៉ាំបដាហ្មងទៅដោយសារទឹកដោះគោសូនិកជួមួយថ្ងៃញ៉ាំ3កែវបានល្អហើយសម្រាប់ទឹកដោះគោហ្នឹងគឺខ្ញុំញ៉ាំពេលតងុនហើយក៏ខ្ញុំនៅតែញ៉ាំដែរដោយសារទឹកដោះគោហ្នឹងសម្បូរកាល់ស្យូមវីតាមីនច្រើនញ៉ាំទៅការពារពុកឆ្អឹងហើយក៏ជួយផ្ដល់កម្លាំងយើងច្រើនដែរនិយាយទៅទឹកដោះគោសូនិកជួហ្នឹងគឺមកផ្ទះខ្ញុំញ៉ាំទាំងអស់ទាំងក្មេងទាំងចាស់សម្រាប់រសជាតិគឺអត់មានជាតិផ្អែមមែនប៉ុន្តែមានជាតិឈ្ងុយមែនតែនក្មេងចាប់ពីយុគ2ឆ្នាំឡើងទៅគាត់អាចញ៉ាំបានហើយញ៉ាំទៅជួយលូតលាស់ខួរក្បាលឆ្អឹងឆ្អែងគាត់បានល្អបើម៉ាក់ទៅងន់វិញញ៉ាំទៅគឺជួយលូតលាស់ទៅរកក្នុងពោះទៀតបែរភ្លាមហត់ទៅចិត្តភ្លាមហ្មងញ៉ាំភ្លាមភ្លាមអញ្ចឹងបានឆ្ងាញ់ស្វាយឃើញចាស់លឿងអញ្ចឹងបងប្អូនប៉ុន្តែនៅតែជូរអញ្ចឹងខ្ញុំជួយលក់ជាមួយទឹកស្រីស្ករគឺជាតិហ្មងជូរជូរផ្អែមផ្អែមបានថ្ងៃហ្នឹងឃ្លានជូររហូតទឹកទាំងមួយទៀតទៅអយអត់ទេអត់ទេកូកានៅទូចេះអត់បានទេខ្ញុំមកដល់តកូកា3 4ឆ្នាំអីទៀតបានខ្ញុំយកមួយទៀតហ៎អ្នកបាយដំណើរគឺខ្ញុំដាំនៅក្នុងឆ្នាំងបាយហ្មងសាអង្គបានត្រាំជាមួយទឹកហើយអញ្ចឹងខ្ញុំដាក់ទឹកតែមួយចានទេសម្រាប់អង្គ3កំប៉ុងណាត្រែនខ្ញុំបកចេញឲ្យជ្រុំឲ្យម៉ត់ហើយខ្ញុំចាក់ខ្ទិះដូងហ្នឹងចូលទាំងអស់ហ្មងខ្ញុំចាក់ថែមទឹកកន្លះកំប៉ុងហ្នឹងទៀតទីដូងមួយកំប៉ុងធំហ្នឹងដូចជា400មីលីលីត្រដាក់អំបិលមួយចឹបជាមួយនឹងស្ករ5 6ស្លាបព្រាបងប្អូនអាចលៃតាមនឹងបានណាដាក់ទរេនចូលជ្រុំឲ្យកូវាមួយនឹងកដៅតិចតិចដល់ពេលណាឃើញទរេនយើងរៀងខាប់គឺអូខេហើយអង្ករហ្នឹងគឺខ្ញុំដាំជុច2ដងមានន័យថាជុចម្ដងឲ្យដាំឲ្យវាលោតហើយចាំមួយផ្លែយើងជុចម្ដងទៀតពេលហ្នឹងអង្ករយើងបានឆ្អិនបាន 100% ណានេះហើយបងប្អូនឃើញងាយស្រួលអត់និយាយទៅខ្ញុំឃើញងាយស្រួលហើយអត់ហាប់ទេដែលសោះយើងធ្វើឲ្យមនុស្សដែលយើងស្រឡាញ់បងប្អូនតឲ្យប្តីមួយកូនភ្លក់មួយសិនប៉ាប៉ាញ៉ាំហេះបច្ចុកអូនធ្វើមុខឡើងជូរហ្មងអាគេចង់ញ៉ាំខ្លួនឯងឯងបងប្អូនបច្ចុកគេក៏អត់ប្រូមេប្តីខ្ញុំមកដឹងថាឆ្ងាញ់មិនឆ្ងាញ់ទេដាក់យកហ្មងអរគុណបងប្អូនដែលទស្សនាវីដេអូនឹងដល់ចប់ណាបាយបាយបងប្អូន